សូមជូនរឿងខែរនោចភាគទី8ថ្ងៃរៀបការបានឈានចូលមកដល់កូនកំឡោះកូនក្រមុំឈរទទួលភ្ញៀវយ៉ាងសប្បាយណាស់ដោយមានអ្នកមកចូលរួមយ៉ាងច្រើនកកកបាត់តែយ៉ាងណានិងភរិយាមិនឃើញមកសោះគេគ្រាន់តែផ្ញើជាសម្បត្តិមកជូនពរប៉ុណ្ណោះរហូតដល់ពេល10ថ្ងៃបានកន្លងផុតទៅនៅតែមិនឃើញយ៉ាងណាមកផ្ទះទៀតទីបំផុតស្រស់ស្រីដាច់ចិត្តសួរទៅកាន់យ៉ារ៉ាបងតើមានរឿងអីបានជាយ៉ាងណាមិនមកផ្ទះអញ្ចឹងខ្ញុំចង់ឃើញប្អូនថ្លៃស្រីណាស់អ្នកប្រុសពេលឮប្រពន្ធសួរចង់ឃើញប្អូនថ្លៃបែបនេះគេសាច់ញញឹមគង់តែបានឃើញទេចាំបងជូនអូនទៅលេងកំពង់សោមណាពេលនោះអូននៅបានឃើញហើយចាស់អរគុណបងហើយព្រលឹមឡើងគេធ្វើដំណើរទៅកាន់ក្រុងកំពង់សោមតែពេលមកដល់ឃើញទ្វារផ្ទះចាក់សោជាប់ព្រោះអ្នកជិតខាងប្រាប់ថាគ្រូសាននេះមានប្រពន្ធទៅមើលឪពុកឈឺហើយចំណៃប្តីមិនបានទៅទេមិនអស់ចិត្តគេទៅកន្លែងធ្វើការទៀតធ្វើឲ្យយ៉ាងណាភ្ញាក់ព្រឹតសឹងធ្លាក់ពេលលើកៅអីអ្វីអ្វីត្រូវបានបាក់កកាយព្រោះយ៉ាងណាបានលែងនេះជាមួយប្រពន្ធទៅហើយតែរឿងរ៉ាវទាំងនេះមិនអាចធ្វើឲ្យវិណាជឿបានទេនាងជឿថាយ៉ាងណាសុខចិត្តលះបង់នាងដើម្បីបងប្រុសតែប៉ុណ្ណោះឯរឿងរៀបការគឺជាការភូតភរទាំងស្រុងវិណានាំប្តីត្រឡប់មកភ្នំពេញវិញទាំងអារម្មណ៍វិលវល់អស់ទៅហើយព្រមលិខិតពិតជាកម្រិតវាសនាមនុស្សមែនយ៉ាងណាមិញគ្រូសាមួយកំពុងតែស្រឡាញ់គ្នាល្អល្អិននោះស្រាប់តែមានថ្ងៃមួយខាងក្រសួងបានបញ្ជាឲ្យយ៉ារ៉ាដែលជានីតិហ៊ានចេញទៅធ្វើការនៅតាមខេត្តវិញរហូតទាល់តែបាត់តំណែងមួយយ៉ាងអកុសលនិយាយថាយ៉ារ៉ាបានបាត់ខ្លួននៅខេត្តព្រះវិហារទៅហើយគ្រាន់តែទទួលតំណែងនេះអ្នកស្រីជាម្ដាយស្ទើរតែសន្លប់បាត់ស្មារតីវិណាយំសស្រាក់កាយវិការរូបភាពប្តីនាងតាំងនៅក្នុងអារម្មណ៍ដូចជាផ្ទាំងគំនូរមួយកំពុងរត់កាត់មុខនាងយ៉ាងដូច្នោះដែរវិណាកូនស្រីម្ដាយហេតុអីបានជាព្រមលិខិតដាក់ទោសពួកយើងយ៉ាងនេះទៅវិញកូនស្រីត្រូវមកប្រត់ប្រាស់ស្វាមីតែនៅក្មេងខ្ចីម៉ាក់អនិតកូនណាម៉ាក់កូនអត់សង្ឃឹមអីម៉ាក់បងយ៉ារ៉ាទៅចោលពួកយើងហើយកូនម្ដាយតាំងពីថ្ងៃដែលទទួលដំណឹងអាក្រក់ពីយ៉ារ៉ាមកស្រីតូចវិណានាងពូនយំរាល់ថ្ងៃបាយមិននឹកទឹកមិនស្រេកមានតែការសោកសៅប៉ុណ្ណោះជាហេតុធ្វើឲ្យលោកស្រីជាម្ដាយក្មេកមានការប្រយុទ្ធបារម្ភពីកូនប្រសាជាខ្លាំងគាត់សម្រេចចិត្តទៅហៅយ៉ាណាឲ្យមកនៅជាមួយវិញដោយអនិតម្ដាយដែលមានការទុកប្រយព្រមជាមួយនឹងបងថ្លៃគេសុខចិត្តត្រឡប់មករស់នៅជុំគ្នាវិញតាមការហៅរបស់លោកស្រីមួយរយៈកាលដែលគេបានត្រឡប់មកផ្ទះវិញយ៉ាណាតែងតែពោលពាក្យលួងលោមចំពោះស្រស់ស្រីឲ្យកាត់ចិត្តទៅធ្វើម៉េចនេះជាវាសនាដែលព្រះលោកបានប្រទានមកវិណានាងយល់ព្រមទៅដើរលេងជាមួយនឹងយ៉ាណាដើម្បីលំហែខួរក្បាលដោយសារម្ដាយក្មេកជាអ្នកផ្ដល់យោបល់ដល់នាងគឺមានតែយ៉ាណាហើយដែលអាចធ្វើឲ្យនាងបានរសាយចិត្តខ្លះពេលវេលាមិនដែលនៅរងចាំដល់ណាម្នាក់ឡើយ4ខែបានកន្លងផុតទៅទុកសោកទាំងឡាយហាក់ដូចជាបានរសាយពីដួងចិត្តស្រីខ្លះដែរសំឡេងមួយបានហើមកពីក្រោយខ្នងរបស់យ៉ាណាដែលកំពុងតែមើលសញ្ញាបត្រដែលគេទើបនឹងទទួលបានយ៉ាណាបងសប្បាយចិត្តណាស់នៅពេលដែលអូនប្រឡងចាញ់បានជាប់ជាស្ថាពរបែបនេះអនាគតរបស់អូនពិតជាបានភ្លឺស្វាងហើយក្នុងឋានៈជាវិស្វករបែបនេះតែបងស្ដាយណាស់មិនគួរណារឿងរបស់យើងវាបានខ្លាយទៅជាបែបនេះសោះ
កាលដើមឡើយបងគិតថាថ្ងៃដែលអូនចេញជាវិស្វករបងពិតជារីករាយណាស់តែវាបានផ្ទុយទៅវិញគ្រាន់តែជាថ្ងៃមួយដែលបងជួយត្រេកអរតែប៉ុណ្ណោះបងស្រីអតីតកាលវាបានកន្លងហួសទៅហើយសូមបងបំភ្លេចវាចោលចុះយ៉ាងណានៅតែជាប្អូនថ្លៃរបស់បងជានិច្ចមិនអាចបងយល់ហើយទោះបីជាយ៉ាងណាក៏វាមិនអាចវិលត្រឡប់ថយក្រោយវិញបានដែរបងនៅតែជាបងថ្លៃរបស់អូនដូចពីដើមជាដដែលទេទោះបីជាអត់ពីបងយ៉ាងណាទៅក៏ដោយអ្នកប្រុសដើរទៅបន្ទប់វិញប្រទះនឹងម្ដាយដែលចូលមកគេវាចាតែមួយម៉ាត់ដែលចូលទៅខាងក្នុងបាត់ម៉ាក់លោកស្រីតាមើលកូនពីក្រោយដោយការអាណិតអាសូរជាខ្លាំងបើសិនណាពេលនោះអ្នកប្រុសហាមាត់និយាយប្រាប់គាត់ម្ល៉េះវិញណានាងមិនអភ័ព្វបែបនេះទេពេលដែលកំណត់បានឈានមកដល់អ្វីដែលយើងនឹកស្មានមិនដល់នោះគឺដំណឹងរបស់យ៉ារ៉ាត្រូវវិលត្រឡប់មកវិញជាមួយនឹងសេចក្តីត្រេកអររបស់ក្រុមគ្រួសារតែចំពោះយ៉ារ៉ាវិញគេបានសម្លាយឈប់ពីការងារហើយមានបំណងទៅរស់នៅប្រទេសបារាំងវិញដែលថ្ងៃមួយពេលដែលវីណាមិននៅផ្ទះគេចូលទៅបើកសិភៅដែលនាងឧស្សាហ៍យកមកមើលនោះទាំងទឹកមុខញញឹមជាប់ស្រាប់តែមកដល់សន្លឹកមួយគេទម្លាក់ទឹកមុខចុះមួយរំពេចកែវភ្នែករបស់គេសម្លឹងមើលទៅឃ្លាមួយដែលសរសេរថាខ្ញុំនៅតែស្រឡាញ់យ៉ាណាមិនអាចបំភ្លេចបានដែរអ្នកប្រុសបាត់សិភៅចោលដើរមកប្រះគេងយកដៃគួងថ្ងាសហាក់គិតមិនយល់ពីពាក្យនេះសោះគេមានតែចាំឃ្លាមើលប្រពន្ធរបស់គេទេតើវាមានហេតុការណ៍យ៉ាងណាខ្លះទៅពេលដែលគេមិននៅនេះនៅតែ3ថ្ងៃទៀតប៉ុណ្ណោះទេដែលគេត្រូវចេញទៅប្រទេសបារាំងហើយអ្នកប្រុសនៅតែស្ងៀមស្ងាត់ដដែលតាមលួចមើលប្រពន្ធរបស់គេដោយភ្លើងប្រច័ណ្ឌដល់កម្រិតសំនឹងមិនដាលឃើញយ៉ាងណាផងគេរឹតតែមូម៉ៅលើដាមដោយមិនដឹងស្មានថាគ្រាន់តែគេបានខ្លួនប្រមាណខែសោះគេទាំងពីរហាក់ដូចជាត្រូវគ្នាណាស់យ៉ារ៉ាគិតថាស្រីស្រស់វីណាធ្វើជាស្រឡាញ់គេដើម្បីបញ្ឆោតចិត្តតែប៉ុណ្ណោះពិតជានឹកស្មានមិនដល់ចិត្តរបស់នាងមែនចំណែកវីណាវិញនាងមិនដែលនឹកថារឿងរ៉ាវខ្លាយទៅជាបែបនេះទេនាងខំដាក់ចិត្តស្រឡាញ់ប្តីដោយចិត្តស្មោះមិនមានកំណត់ណាធ្វើអ្វីដែលខុសពីច្បាប់ស្រីនោះឡើយតែនាងនៅមានចិត្តអាណិតយ៉ាងណាដែលមិនព្រមយកប្រពន្ធព្រោះតែចង់សងគុណគេទីបំផុតមានតែភាពខ្លោចផ្សាប៉ុណ្ណោះដែលធ្វើឲ្យគេក្រៀមក្រំអស់មួយជីវិតពេលវេលាកាន់តែខិតជិតមកដល់ដែលនាងត្រូវបែកចេញពីគេទៅឆ្ងាយហើយនាងមិនដែលបានជួបនិយាយជាមួយនឹងគេបានម្ដងសោះទៅតែថ្ងៃនេះនាងដាច់ចិត្តទៅផ្ទះគេដោយខ្លួនឯងព្រោះយ៉ាងណាគេបានបែកមនុស្សផ្សេងទៅហើយពេលដែលកំឡោះយើងបាក់ទ្វារឡើងភ្ញាក់ព្រឹតព្រោះឃើញនាងមកតែឯងគេជ្រួញចិញ្ចាមទាំងសម្ដីរបស់ស្រីបានមិនឡើងអនុញ្ញាតឲ្យខ្ញុំចូលផ្ទះនេះផងបានទេព្រោះកំឡោះសម្លឹងមុខបងថ្លៃស្រីដោយមិនយល់អ្វីពីសំណួរនាងតែចង់និយាយពីអ្វីទេចូលមកក្នុងផ្ទះនេះសិតតែមានការអនុញ្ញាតឲ្យបងស្រីសូមអញ្ជើញចូលបានយ៉ាងណានាំនាងមកអង្គុយនៅលើសាឡុងទទួលភ្ញៀវបងស្រីអញ្ជើញមកមានកាយដែរបើមិនមានកាយសំខាន់ណាស់ណាទេតែខ្ញុំមកនេះគឺមកសុំលាបងជាចុងក្រោយនិងសុំទោសចំពោះបងដែលខ្ញុំធ្វើអ្វីមិនបានត្រេះនេះពិចារណាវែងឆ្ងាយវីណាខ្ញុំសុំទោសវីណាជាចុងក្រោយដែរអ្វីអ្វីដែលកន្លងហួសមកហើយនោះសូមបំភ្លេចចោលចោលសូមឲ្យអ្នកទាំងពីរទៅរស់នៅលើទឹកដីថ្មីប្រកបដោយសុភមង្គលទៅចោលវីណាយំខ្សឹកខ្សួលកាន់តែខ្លាំងឡើងសម្ដីយ៉ាងណានិយាយមកធ្វើឲ្យនាងអត់ទ្រាំមិនបានទេ
គេយកកូនកន្សែងមកផ្ដិតទឹកភ្នែកឲ្យស្រីពេលដែលនាងលូកដៃទទួលកូនកន្សែងពីយ៉ាងណាទ្វារផ្ទះរបាក់ឡើងជាមួយនឹងសំឡេងដូចផ្គរលាន់ឡើងមួយរំពេចអញ្ចឹងទេតាបានជាបាត់ពីផ្ទះមួយថ្ងៃមួយថ្ងៃបែបមកសហាយស្មន់គ្នានៅទីនេះទេតាមានប្តីហើយនៅមានសហាយទៀតតើអ្វីទៅដែលនាងនិយាយថាស្មោះត្រង់របស់នាងឯងនោះឈប់សិនបងបងពិតជាមានការយល់ច្រឡំហើយយល់ច្រឡំហ៎នាងឯងមើលទៅនេះជាស្អីហេតុអីបានជាថាយើងយល់ច្រឡំយ៉ារ៉ាបោះសិភើទៅឲ្យវីណាស្រីស្រស់នាងភ្ញាក់ព្រឹតជាមួយនឹងវេជ្ជតបទៅវិញបងយល់ច្រឡំហើយចាំស្ដាប់ខ្ញុំនិយាយសិនយ៉ាណារៀងភាំងមួយសន្ទុះទើបនិយាយទៅកាន់បងប្រុសបងប្រុសបងស្រីគាត់យ៉ាណាកាត់ពាក្យប្អូនប្រុសឡើងសាហាវបងប្រុសបងស្រីពីរោះណាស់ណាហេតុអីបានជាឯងមិនហៅនាងនោះដូចជាពាក្យដែលឯងលួចស្រឡាញ់ស្ងាត់ស្ងាត់តែមិនចាំបាច់ហៅថាបងស្រីទីនោះទេយើងសូមប្រាប់ឯងឲ្យបានច្បាស់ចាប់ពីថ្ងៃនេះតើយើងមិនបានយកស្រីរបៀបនេះមកធ្វើជាប្រពន្ធឯងទៀតទេឯងយកវាទៅចោះវីណាឈឺចាប់ណាស់នឹងពាក្យប្រមាថមើលងាយរបស់យ៉ារ៉ាចំពោះរូបនាងមុខស្រីឡើងស្លាំងអត់ទៅហើយអ្នកងើបឡើងមើលទៅបរោះជាប្តីទាំងក្តៅចិត្តដូចភ្លើងដែលមានគំនិតមិនចេះពិចារណារបៀបនេះយ៉ាណាខំមាត់លៀបការឈឺចាប់ជាយូរមកហើយនោះឡើងក្រហមមុខដូចជាចង់ស្រក់ឈាមបងប្រុសការពិតយើងទាំងពីរមិនបានធ្វើអ្វីឲ្យខុសពីក្រិតក្រមប្រពៃណីនោះទេចាំស្ដាប់ខ្ញុំនិយាយសិនបានទេមិនបាច់មកនិយាយឲ្យយើងស្ដាប់ទេបងស្រីនេះវាជាស្មន់របស់ឯងហើយចាប់ពីថ្ងៃនេះតទៅយើងមិនយកនាងឯងវិញទេរួចឯងជាមួយនឹងយើងក៏ចាប់ចំបងប្អូនត្រឹមនេះដែរយើងមិនធ្វើបងប្អូនជាមួយនឹងមនុស្សថោកទាបដូចជាឯងនោះទេយើងស្ដាយណាស់មិនគួរណាមកយកអាមនុស្សរមិលគុណបែបនេះមកចិញ្ចឹមសោះនេះហើយឬជាការសងគុណរបស់ឯងនោះបានហើយឈប់និយាយទៀតតែខ្ញុំបានសងគុណទៅលើគ្រូសាលោករួចហើយបើថានៅជំពាក់ទៀតចាំទទួលយកនៅជិនក្រោយចុះពីណាបងលាសិនហើយគុណនេះទៅឲ្យគេទទួលយកចុះអូននឹងបងសុខចិត្តលះបងគ្រប់បែបយ៉ាងដើម្បីតែមនុស្សម្នាក់នេះទីបំផុតហាហាហាជាមួយនឹងសំណាចនេះយ៉ាណារត់ចូលទៅក្នុងបន្ទប់បិទទ្វារចិត្តធ្វើឲ្យយ៉ារ៉ារាំងភាំងបន្តិចជាមួយនឹងស្នូក្របកំភ្លឹងលាន់ឡើងវីណាសែរន្ធត់ណាស់នឹងរត់ចូលទៅមើលព្រះអើយរាំងកាយដួលស្ដុះស្ដឹងទៅលើឥដ្ឋជាមួយនឹងថ្លុកឈាមក្រហមច្រាលគេបាញ់សម្លាប់ខ្លួនទៅហើយវីណាមើលមុខយ៉ារ៉ាដោយកំហឹងជាប់ចនិចមុននឹងនឹងរត់ចុះទៅវិញជាមួយនឹងពាក្យសម្ដីដាច់ណាត់ល្អណាស់លោកយ៉ារ៉ាលោកកំភ្លេចពាក្យសម្ដីរបស់លោកឲ្យសោះលីទេបើលោកវិលមករកខ្ញុំវិញរូបលោកមិនខុសពីសត្វឆ្កែដែលដេកនៅក្រោមផ្ទះនោះទេលីឲ្យមនុស្សមិនចេះពិចារណាយើងគ្មានថ្ងៃអត់ទោសឲ្យលោកឯងនោះទេយ៉ារ៉ាចាប់វាចាធីតារត់ចេញទៅយ៉ាងលឿនដោយមិនខ្ចីងាកមើលមកក្រោយឡើយយ៉ារ៉ានៅភាំងទាំងទឹកមុខស្រពោនតើនេះជាការយល់ខុសរបស់គេមែនទេនិយាយមកដល់ត្រង់នេះវីណាឈប់បន្តិចលេបទឹកមាត់ផ្សាមកពងកផ្នែកសម្លឹងមើលទៅរតនាដែលគេងស្ងៀមធ្វើមិនដឹងនិងរៀបរាប់បន្តទៀតខ្ញុំរត់ចេញពីទីនោះមកមិនមែនមកពីខ្ញុំខ្លាចជាប់ទោសនោះទេពេលនោះខ្ញុំវិលវល់អស់ទៅហើយគឺខ្ញុំចង់ស្លាប់តែមួយមុខគត់ថ្ងៃបន្តមកខ្ញុំត្រូវបានលោកជួយសង្គ្រោះដូចជាលោកបានជ្រាបស្នាប់មកហើយជាពិសេសរូបថតដែលលោកបានយកពីបារាំងមកបង្ហាញខ្ញុំនោះគឺជាយ៉ារ៉ាពិតប្រាកដហើយអ្នកប្រុសងាកមើលមុខស្រស់ស្រីទាំងនាយ
វិណាឲ្យខ្ញុំសុំទោសណាទៅគេនៅចិត្តភ្លឺហើយខ្ញុំសន្យាថាមិនរំខានយ៉ាងទៀតទេមានអវិក្រដាចេញទាំងអារម្មណ៍វិលវល់នឹកទៅដល់រឿងរ៉ាវដែលបានកើតឡើងចំពោះនាងរួចមកហើយនេះចន្ទរះមេឃខ្មៅអរុណតីពេលព្រឹកព្រលឹមបញ្ចេញសម្រស់គួរជាទីត្រេកត្រអាលណាស់សត្វនិកោទាំងឡាយក្រោកចាក់ទ្រនំសម្ដៅទៅប្រកបការងាររៀងរៀងខ្លួនព្រឹកនេះរតនាស្លៀកពាក់តែងខ្លួនទៅធ្វើការដូចធម្មតាពេលដែលចូលមកដល់តុបាយភ្លាមលោកយាយជាម្ដាយស្រដីទៅកាន់គេយ៉ាងលឿនរចុះថ្ងៃនេះវាមានរឿងអីបានដូចជាប្រញាប់ប្រញាល់ម្លេះហាកូនប្រុសរតនាមិនឆ្លើយតបទៅវិញទេគេចូលមកញ៉ាំហើយដែលចេញទៅបាត់លោកយាយឆ្ងល់ពីអាកប្បកិរិយារបស់គេទាំងពីរណាស់ពីយប់មិញទៅជប់លៀងដូចជាល្អល្អិននឹងគ្នាទេចុះព្រឹកឡើងមិនបានជាម្នាក់បែទៅកើតម្នាក់បែទៅលិចយ៉ាងនេះទៅវិញតាមការពិតទៅរតនាទទួលអារម្មណ៍រសាប់រសល់ពេញខ្លួនហាក់ដូចជាមានសត្វស្រមោចវាយពីលើយ៉ាងដូច្នោះដែរគេមិនព្រមដោះខោអាវចេញទេទៅធ្វើការក៏មិនទៅអ្នកប្រុសឡើងប្រាស់គេទៅលើពូកមួយសន្ទុះរួចហើយងើបដើរទៅតុសរសេរទាញក្រដាសនិងប៊ិចមកសរសេរដាក់បត់ទៅក្នុងស្រោមរួចហើយបើកឡានចេញទៅយ៉ាងលឿនក្រោយពេលដែលលោកយាយវិលត្រឡប់ទៅក្រុងកែវិញវីណានិងស្រីតូចក៏ទៅជាមួយដែរព្រោះនាងយល់ថានៅជាមួយនឹងគេដូចជាពិបាកនឹងមើលមុខណាស់រយៈពេល2ឆ្នាំបានកន្លងផុតទៅហើយមិនគួរណាចង្រៃអីពេលជប់លៀងនេះបែជារតនាលើកយករឿងចាស់មកកកកកាយទៅវិញធ្វើឲ្យដួងចិត្តនាងរឹតតែពើតផ្សាខុសពីមុនដែលស្រីរងាប់បានទៅហើយនោះសោះអ្នកដែលនាងដាក់ចិត្តស្រឡាញ់បានស្នាប់បាត់ទៅហើយគេស្លាប់ទាំងមិនសមហេតុផលទាល់តែសោះនាងនឹកស្រណោះថាពេលណាដែលបងបានជាប់វិស្វករហើយយើងនឹងដើរផ្លូវជីវិតជាមួយគ្នាយ៉ាងសុខសាន្តតែផ្ទុយទៅវិញព្រោះតែសញ្ញាបាត់មួយសន្លឹកនេះហើយដែលធ្វើឲ្យបងចុកចាប់រហូតដល់បាត់បង់ជីវិតបែបនេះគិតទៅយ៉ាងណាគឺជាដើមហេតុទាំងអស់នាងមិនអាចលើកលែងឲ្យគេបានចេញដាច់ខាតបើសិនណាយើគេចេះស្ដាប់ហេតុផលម្លេះយ៉ាងណាមិនស្លាប់ទេហើយបើពិភពលោកនេះមិនមានយ៉ារ៉ាទេមនុស្សជាទីស្រឡាញ់របស់នាងក៏មិនរលត់សង្ខារទៅយ៉ាងដូច្នោះដែរស្រស់ស្រីបានវិលមកដល់ក្នុងកែបរស់នៅជាមួយនឹងលោកយាយនាងដូចជាមានសេចក្តីសុខណាស់នាងមិនចង់ឮពាក្យថាស្នេហាទៀតទេស្រីសូមខ្លាចហើយក៏មិនចង់ពីនឹងនាងធ្វើអ្វីទៀតស្រីចង់តែដើរចេញពីទីនេះឲ្យផុតទេតែចង្រៃចិត្តអីមួយចេះតែអាណិតកូននៅកំព្រាម្ដាយនេះប្រហែលជានាងមានកម្មពីជាមួយនឹងក្មេងស្រីនេះទៅនឹងទើបបានជាបណ្ដាលឲ្យនាងស្រឡាញ់វាយ៉ាងនេះស្រស់ស្រីអង្គុយមើលមុខក្មេងតូចភ្លឺភ្លឺដោយក្តីមេត្តាករុណាក្មេងកំព្រាម៉ែក្ដៅមុខឡើងក្រហមធ្ងន់រឹសម្ដងស្រែកហៅនេះម្ដងស្រែកហៅនោះវាស្រែកហៅវិណាតិចៗម៉ាក់មីងកូនក្ដៅខ្លួនណាស់ក្មេងតូចហូរទឹកភ្នែករហាមដោយមិនចេះអត់ទ្រាំនឹងជំងឺស្រីសួរទៅលោកយាយថាតើយើងគួរតែធ្វើយ៉ាងណាទៅលោកអំគួរតែតេឡេហ្វូនទៅប្រាប់ប៉ារបស់វាទេអឺម្សិលមិញខ្ញុំបានជួបនឹងលោកបូរ៉ាគេនាំប្រពន្ធគេមកលេងនៅទីនេះខ្ញុំបានផ្ដាំទៅហើយគេចេញទៅព្រឹកបញ្ញាញបាត់យំទៅយ៉ាងយូរប៉ាតូចមកដល់ស្អែកនេះហើយណាស្រីស្រស់ចាប់បញ្ច្រកថ្នាំក្មេងតូចមិនខុសពីម្ដាយថ្នាក់ថ្នមកូននោះទេដោយសារត្រូវជាថ្នាំស្រីតូចនឹងអន់ក្តៅបន្តិចកំដៅចាប់ផ្ដើមថយចុះហើយថ្មីភ្នែកគេងលក់ទៅ
រយៈពេល10ថ្ងៃទៅហើយដែលវីណានាងត្រឹមនឹងជំងឺរបស់ស្រីតូចរហូតនាងបានជាដូចធម្មតាវិញមុខមាត់របស់នាងធ្លាប់តែក្រហមព្រឿងព្រឿងពេលនេះប្រែក្លាយទៅជាស្លក់អែមិនខុសពីអ្នកជំងឺនោះទេណាមួយកែវគិតពីរឿងស្នេហាដែលចោតឡើងម្យ៉ាងអត់ងងុយដោយសារកំដរស្រីតូចជាពិសេសគឺរឿងរបស់រតនានិងយ៉ារ៉ាជាមិត្តភក្តិនឹងគ្នាទៀតគឺឲ្យនាងត្រូវដោះស្រាយដោយវិធីណាទៅស្រីស្រស់កើតបញ្ឈប់រហូតលងលក់នៅក្បែរស្រីតូចលោកយាយដើរចូលមកឃើញដូច្នេះគាត់អាណិតយ៉ាងណាស់ក៏សដីឡើងវីណាឡានតាគីងសិនតែតាន់ស្រីតូចវានៅលក់ណាស់វីណាស្វាងងុយបើកភ្នែកឡើងមើលទៅលោកយាយដែលប្រកបដោយទឹកមុខសន្តោសនាងតបទៅវិញចាស់លោកអំអំបាញ់មិញនេះខ្ញុំលក់បានបន្តិចទៅហើយស្រីតូចក៏វាគេងលក់ដែរនាងតាគីងទៅកុំឲ្យវាយ៉ាប់ពេកណាស់ថាហើយគាត់ដើរចេញពីបន្ទប់ទៅខាងក្រៅវិញវីណាក៏ប្រះខ្លួនក្បែរស្រីតូចមិនយូរប៉ុន្មាននាងក៏លងលក់ដូចជាស្រីតូចដែរដែលមានចំនួនបក់មករំភើយរំភើយតាមស្លាប្រើបង្អួចនាងគេងលក់ទៅហើយសកម្មភាពអ្វីក៏លែងមានដែរស្នូរថយន្តឈប់នៅកមុខផ្ទះស្រមោព្រាព្រារបស់បារម្ភម្នាក់ដៃកាន់កាតាបដើរឡើងមកលើផ្ទះជាមួយនឹងវិចាររបស់លោកយាយបណ្ដើរឡើងយីមិនក៏កូនមកទាំងយប់អញ្ចឹងរតនាបានខ្ញុំទៅនឹងបានទទួលដំណឹងពីបូរាពេលថ្ងៃត្រង់នេះរួចក៏បញ្ញាប់មកតែម្ដងទៅស្រីតូចមិនស្រួលខ្លួនពេលនេះយ៉ាងម៉េចទៅហើយម៉ាក់វាបានក្រាន់បាហើយទៅគេងនៅក្នុងបន្ទប់ជាមួយនឹងវីណាឯណោះកូនញ៉ាំបាយហើយឬនៅមិនអីទេម៉ាក់ចាំក្លៀនខ្ញុំដួសញ៉ាំខ្លួនឯងក៏បានដែរណាស់ប្រុសនិយាយហើយដើរចូលទៅក្នុងផ្ទះដែលគិតថាវីណាប្រហែលជានៅខឹងនឹងគេទីនឹងបានជានាងមិនទូរស័ព្ទទៅប្រាប់គេឲ្យបានដឹងពីរឿងកូនស្រីឈឺអញ្ចឹងបាទតែយ៉ាងនេះឲ្យគេធ្វើដូចម្ដេចទៅអារម្មណ៍របស់កំឡោះកូនមួយចេះតែគិតជាងគេចេះតែដើរទៅមុខមកដល់បន្ទប់ឃើញវីណាគេងជាមួយនឹងស្រីតូចតែគេមិនហ៊ានចូលទៅទេដូចជាមិនល្អមើលសោះលយាយដើរមកក្បែរស្រដីទៅកាន់អ្នកប្រុសថាប្រហែលថ្ងៃនេះវីណានាងហត់ណាស់មិនបានសម្រាកទេទើបគេងលក់ទាំងថ្មណាស់កូនទៅផ្លាស់ខោអាវសិនទៅចាំស្រីតូចភ្ញាក់ចាំមកមើលវាគេរៀបនឹងដើរទៅហើយស្រាប់តែឮសូរសំឡេងវីណាស្រែកធ្ងន់តិចតិចគេដាច់ចិត្តដែរចូលទៅចាប់បង្រួនស្មានាងទាំងសួរវីណានាងកើតអីហ្នឹងស្រស់ស្រីកំពុងតែយល់សពអាក្រក់ខំស្ទុះងើបឡើងយល់មុខរតនាមិនដាល់ឲ្យច្រមុះប៉ះជាមួយនឹងគេដោយអចេតនាសំទុះអំបាញ់មិននេះខ្ញុំឃើញនាងស្រែកទៅខ្ញុំដាស់នាងឲ្យក្រោកឡើងនាងមិនស្រួលខ្លួនមែនទេមានតែវាងើបមុខមើលលោកយាយបន្តិចទៅឆ្លើយព្រមទាំងដាក់ជើងចុះពីលើក្រែផងចាស់អត់អីទេខ្ញុំលោកយាយស្រដីកាត់នាងភ្លាមប្រហែលជាមិនស្រួលខ្លួនមែនហើយតាំងពីស្រីតូចឈឺមកនាងដូចជាយ៉ាប់ណាស់កូនរតនាងើបមើលមុខស្រីបន្តិចដែលតង្គុយលើពូកស្ទាបខ្លួនកូនទាំងសួរឡើងវាគ្រុនប្រហែលថ្ងៃហើយម៉ាក់ពីរបីថ្ងៃហើយកូនវាមានក៏អត់ដែរទេអូមុនដំបូងពេលចាប់ផ្ដើមហេសម្បោរហើយក្អកបន្ទាប់មកចាប់ផ្ដើមគ្រុនក្តៅរហូតនរៈងក់ក្បាលមើលទៅសភាពជំងឺមិនមែនជាគ្រុនឈាមទេព្រោះតាមសភាពជំងឺនេះបណ្ដាលមកពីក្អកផ្ដាសាយតែប៉ុណ្ណោះបន្តិចក្រោយមកកូនតូចភ្ញាក់ឡើងស្រែកយំម៉ាក់មីងម៉ាក់មីងលោកប្រុសជាឪពុកលើកកូនពោះឡើងស្រីតូចកំយំអីណាកូនប៉ាពោះកូនហើយទេតានាងយកវាទៅហើយហើបមាត់ឡើងខ្ញុំមើលបំពង់កោវាមិនតែង